الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاتهអានយើងបន្តមេរៀនរបស់យើងតទៅទៀតតកតងនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងហើយយើងដល់ការមានជំនឿជាមួយនឹងរ៉សូលឬក៏អ្នកនាំសាររបស់អល់ឡោះស្បានហួរតាឡាហើយម្សិលមិញយើងដល់ចំណុចទី3និងទី4តកតងនឹងកតបកិច្ចដែលយើងត្រូវបំពេញដែលយើងត្រូវអនុវត្តក្នុងការមានជំនឿជាមួយនឹងបណ្ដាណាប៊ីនិងរ៉សូលសម្រាប់យើងដល់ចំណុចទី5ដែលថាយើងត្រូវសាឡាវ៉ានិងសាឡាមទៅចំពោះបណ្ដាណាប៊ីនិងរ៉សូលទាំងអស់ហើយយើងបានរំលឹកដាលីលឬក៏ផុសតាងមួយចំនួនរួចទៅហើយអញ្ចឹងយើងបន្តការលើកឡើងនៅផុសតាងបន្តទៅទៀតដូចជាការរំលឹកដដែលថាក្នុងការរៀនរបស់យើងក្នុងការមានជំនឿរបស់យើងដាច់ខាតត្រូវផ្សារភ្ជាប់ជាមួយនឹងដាលីលផ្សារភ្ជាប់ជាមួយនឹងផុសតាងពីព្រោះអ្វីដែលយើងជឿអ្វីដែលយើងអតិកតនៅក្នុងចិត្តនេះមិនមែនជាការអតិកតតាមតែយើងចង់ទេមិនមែនជាការមានជំនឿតាមគ្នាតាមគ្នាឬក៏តាមអំពើចិត្តរបស់យើងនោះទេប៉ុន្តែគឺជាការមានជំនឿតាមអ្វីដែលអល់ឡោះចង់បានតាមអ្វីដែលណាប៊ីសុលឡាមធ្លាប់មានជំនឿគឺដើម្បីឲ្យបានដូចអ្វីដែលអល់ឡោះចង់បានដូចអ្វីដែលជាគោលជំនឿរបស់ណាប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមដាច់ខាតត្រូវតែមានតែលីដាច់ខាតត្រូវតែមានផុសតាងដាច់ខាតត្រូវតែមានផុសតាងគឺបានជាយើងលើកយកតែផុសតាងកូរ៉ានផុសតាងសុនណាផុសតាងកូរ៉ានផុសតាងសុនណាដើម្បីឲ្យយើងដឹងច្បាស់ថាអ្វីដែលយើងជឿនេះមិនមែនជាគោលជំនឿដែលយើងចេះតែថាយកអរគុណច្រើនឬក៏តាមគ្នាទេប៉ុន្តែជាគោលជំនឿដែលដកស្រង់ចេញពីកូរ៉ានហើយនឹងសុនណាជាងយើងនៅតែសង្កត់ធ្ងន់ដដែលរាល់ពេលរាល់ចំណុចទាំងអស់នៅពេលដែលយើងនិយាយរឿងចំណុចឯមួយយើងតែងតែសង្កត់ធ្ងន់ថាមានផតាំងចេះមានផតាំងយ៉ាងដូចនេះអល់ឡោះស៊ូបហានាហូវតាអាឡាបានមានបន្ទូលតទៅនឹងនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមថាវ៉ាត្រកណាអាឡៃហ៊ីហ្វិលអាខីរីនសាឡាមុនអាឡាអ៊ីប្រាហ៊ីមតែយើងនិយាយពីម្សិលមិញថាយើងសាឡាវ៉ាត់និងសាឡាមប៉ុន្តែចំពោះបណ្ដានប៊ីមុននប៊ីយើងមូហាម៉ាត់សាឡាឡាហ៍សាឡាមជាទូទៅយើងនិយាយត្រឹមថាសាឡាមអាឡៃហ៊ីសាឡាមប៉ុន្តែចំពោះនប៊ីយើងមូហាម៉ាត់សាឡាឡាហ៍សាឡាមយើងបន្ថែមសាឡាវ៉ាត់ទៀតដោយដែលអល់ឡោះបានបញ្ជាប្រើយ៉ាអ៊ីហ្លាឌីណាអាម៉ានូសលូអាឡៃហ៊ីវ៉ាសាលីមូតាស្លីម៉ាដែលមានន័យថាហើយយើងបានបន្សល់ទុករឿងរបស់គេជាការរំលឹកដល់អដល់អ្នកជំនាន់ក្រោយសុខសន្តិភាពកើតមានដល់អ៊ីប្រាហ៊ីមអាឡៃសាឡាមគឺសុខសន្តិភាពមានដល់ណាប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសាឡាមហើយតកតូននឹងណាប៊ីមូសាហើយនឹងណាប៊ីហារូនអាឡៃហ៊ីមសាឡាមអល់ឡោះបានមានបន្ទូលថាوتركنا عليهما في الآخرين سلام على موسى وهارون سورة صافات آية 119 និង 120 មានន័យថា
ហើយយើងបានបន្សល់ទុករឿងរបស់គេទាំងពីរជាការរំលឹកដល់ល្អដល់អ្នកចំនួនក្រោយហើយសុខសន្តិភាពកើតមានដល់មូសានឹងហារូនមូសានឹងហារូនហើយត្រង់អល់ឡោះស៊ូបានវតាឡាត្រង់បានបញ្ជាក់សម្រាប់បណ្ដាណាប៊ីនិងរ៉ាសូលទូទៅដោយបន្ទូលរបស់ត្រង់ថាវ៉ាសាឡាមុនអាឡលមូរសាលីនវ៉ាសាឡាមុនអាឡលមូរសាលីនដែលមានន័យថាហើយសុខសន្តិភាពកើតមានដល់បណ្ដាអ្នកនាំសារឬក៏យើងហៅថានៅក្នុងភាសាអារ៉ាប់ថារ៉ាសូលដល់បណ្ដារ៉ាសូលទាំងអស់នេះគឺអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងសូរ៉ាអស-សូហ្វាតអាយ៉ាទី181អាយ៉ាទី181 Imam Ibn Kathir rahimahullah Imam Ibn Kathir គឺជាអ៊ូឡាម៉ាគាត់មានជំនាញឬក៏ឯកទេសខាងតាហ្វស៊ីរខាងបកស្រាយកុរអានដែលតាហ្វស៊ីររបស់គាត់គេឲ្យឈ្មោះថាតាហ្វស៊ីរប៊ីលម៉ាក់ស៊ូរគឺការតាហ្វស៊ីរការបកស្រាយអាយ៉ាតកុរអានតាមផុសតាងដែលមានក្នុងកុរអាននឹងហាឌីសគាត់អត់បោះស្រាយអត់បោះស្រាយតាមចិត្តនឹកឃើញរបស់គាត់ទេគាត់បោះស្រាយដោយយោងទៅលើដាលីលគាត់បោះស្រាយអាយ៉ាតកុរអានដែលអល់ឡោះស្នាតាបានមានបន្ទូលថាសាឡាមូអាឡានូហិនហ្វិលអាឡាមីនថាជាការបញ្ជាក់អំពីអ្វីដែលទ្រង់បានបន្សល់ទុកសម្រាប់រូបគាត់នៅការរំលឹកដល់ល្អនិងការសរសើរដោយការឲ្យសាឡាមទៅចំពោះគាត់របស់មនុស្សគ្រប់ប្រភេទបានមនុស្សចំនួនក្រោយឲ្យសាឡាមទៅចំពោះគាត់ឲ្យសាឡាមទៅចំពោះគាត់ដោយឡែកអ៊ីម៉ាំណាវ៉ាវីរ៉ាហីម៉ាហ៊ុលឡោះអ៊ីម៉ាំណាវ៉ាវីគឺជាអ៊ូឡាម៉ានៅក្នុងម៉ាហ្សាប់ឆាហ្វអ៊ីអ៊ូឡាម៉ាកំពូលម្នាក់នៅក្នុងម៉ាហ្សាប់ឆាហ្វអ៊ីគាត់បាននាំសេចក្តីរាយការណ៍អំពីការឯកភាពគ្នាបានន័យថាគាត់នាំអ៊ីជម៉ាគាត់ថាអ៊ីជម៉ាអ៊ូឡាម៉ាទាំងអស់អំពីច្បាប់នៃសាឡាវ៉ាទៅចំពោះបណ្ដាណាប៊ីទាំងអស់និងបញ្ជាក់អំពីភាពល្អប្រសើរបានន័យថាសុណាត់ឬក៏ជាការល្អសម្រាប់យើងនឹងគឺយើងគួរតែសាឡាវ៉ានិងសាឡាមទៅលើបណ្ដាណាប៊ីទាំងអស់ក៏បាននិយាយថាបណ្ដាសាសនាវិទូអ៊ីស្លាមមានទស្សនៈឯកភាពគ្នាលើច្បាប់នៃការសាឡាវ៉ាតលើណាប៊ីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមថាអ៊ូឡាម៉ាអ៊ីជម៉ាអត់មានការខ្វែងច្បល់គ្នាទេថាត្រូវតែសាឡាវ៉ាតទៅលើណាប៊ីសាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមបានអត់មានអ្នកប្រឆាំងថាអេមិនគួរសាឡាវ៉ាតឬក៏សាឡាវ៉ាតមិនបានអត់មានទេឬក៏ហាមមិនឲ្យសាឡាវ៉ាតអត់មានទេកុំឲ្យកុំឲ្យដូចហៅថាមនុស្សមួយចំនួនតែគាត់យល់ថាមានអ្នកដែលហាមឃាត់មិនឲ្យសាឡាវ៉ាតតែពិតអត់មានទេនៅក្នុងវិញ្ញាណនេះមិនមាននរណាម្នាក់ហាមមិនឲ្យសាឡាវ៉ាតលើណាប៊ីទេប៉ុន្តែលក្ខខណ្ឌការសាឡាវ៉ាតរបស់គាត់នោះឲ្យដូចអ្វីដែលណាប៊ីបានបង្រៀនដូចអ្វីដែលណាប៊ីបានបង្រៀនដូចតែម្សិលមិញយើងបានឆ្លើយចំពោះអង្គអាជីមដែលគាត់សួរថាយើងថែមសៃឌីណាបានអត់ទីនៅក្នុងសម្បាយ៉ាងយើងអត់អនុញ្ញាតឲ្យថែមទេដូចដែលយើងបានបញ្ជាក់ប្រាប់ពីម្សិលមិញដូច្នេះណាប៊ីគាត់បង្រៀនត្រឹមហ្នឹងហើយសាហាបាត់ដែលជាអ្នកលើកតម្កើងណាប៊ីបំផុតក៏អត់មានអ្នកណាម្នាក់ធ្លាប់ថែមដែរអត់មានអ្នកណាម្នាក់ធ្លាប់ថែមទេចឹងអត់ថែមទេហើយយើងបានលើកយកដាលីលថាប្រសិនបើការថែមនឹងល្អហេតុអ្វីនៅក្នុងពេលដែលយើងបានមានមូហាម៉ាត់ដែរមិនចឹងអាចារ្យទូអានណាមូហាម៉ាដានមិនថាសៃយីដាណាដែរទៅ
មិនបានអត់ហ៊ានថាអាដោយសារដោយសារនៅពីបង្រៀនមកអញ្ចឹងគេនិយាយដោយសារបង្រៀនមកអញ្ចឹងជាងតែថែមវាខុសវាលើសជាអនុដូចគ្នាបាទនេះមិនហ៊ានថែមអនុក៏ត្រូវតែដូចគ្នាដែរព្រោះជាការលើកដំកើងចំពោះនៅពីជាការរំលឹកនៅឈ្មោះនៅពីដូចគ្នាអញ្ចឹងអត់មាននរណាម្នាក់ហាមមិនឲ្យសល្វាតទេកុំឲ្យច្រឡំរវាងអ្វីដែលយើងសល្វាតដោយលើសឬបន្ថែមគេថាថាសឹងចឹងអត់បានទេបែរជាចោតប្រកាន់គេថាគេមិនឲ្យសល្វាតឃើញទេឬគាត់ទៅធ្វើពិធីអ្វីមួយដែលគេឲ្យឈ្មោះថាមឡុតគេថាធ្វើអញ្ចឹងបានទេគាត់ចោតប្រកាន់គេថាគេមិនឲ្យសល្វាតគេមិនឲ្យគេសល្វាតតើណាអញ្ចឹងមិនមាននរណាម្នាក់ហាមមិនឲ្យសល្វាតទេប៉ុន្តែត្រូវប្រកាន់តាមគោលការណ៍ច្បាស់លាស់គឺដោយអ្វីដែលនៅវិសាលសាស្ត្របានបង្រៀនអញ្ចឹងនៅពេលដែលយើងខោធ្វើខោពីលំនាំដែលនៅវិសាលសាស្ត្របានបង្រៀនគេហាមគាត់ហើយប៉ុន្តែគេហាមមិនមែនហាមមិនឲ្យសល្វាទេយើងត្រូវបែងចែកឲ្យច្បាស់នៅពេលដែលយើងបែងចែកមិនច្បាស់នឹងហើយដែលជាមូលហេតុមូលហេតុតែគេមូលហេតុមានការខ្វាយបបគ្នាមូលហេតុមានការតោះតែគ្នាមូលហេតុដែលនាំឲ្យមានការងាកចេញពីផ្លូវដែលត្រឹមត្រូវងាកចេញពីផ្លូវដែលពិតប្រាកដអញ្ចឹងយើងមិនបានហាមដូចរឿងសុំទូអាអញ្ចឹងនិយាយទៅវាបែកសាច់រឿងគេថាមិនឲ្យសុំទូអារួមបន្ទាប់ពីសម្បះយ៉ាងហ្វារ៉ាឌូថាគេហាមមិនឲ្យសុំទូអាអត់មានទេបាទណាអញ្ចឹងកុំឲ្យយល់ច្រឡំហើយកុំឲ្យយកអារឿងពីរហ្នឹងជារឿងតែមួយជារឿងពីរផ្សេងគ្នាជារឿងពីរផ្សេងគ្នារវាងសល្វាតហើយនឹងការសល្វាតតាមទម្រង់ដែលខុសក្បួនតាមទម្រង់ដែលខុសក្បួនជិអ៊ីម៉ាំណាវីក៏ថាអ៊ុលម៉ាទាំងអស់អ៊ីជម៉ាឯកភាពគ្នាពួកគាត់ក៏បានឯកភាពគ្នាដែរក្នុងចំណោមអ្នកដែលគេបានទទួលស្គាល់បានថាអ៊ុលម៉ាដែលគេទទួលស្គាល់អ៊ុលម៉ាដែលមុតាបរអ៊ុលម៉ាដែលមនុស្សទាំងអស់ទូទាំងពិភពលោកទទួលស្គាល់ថាគាត់គឺជាអ៊ុលម៉ាឃើញទេមានអ៊ុលម៉ាជាច្រើនដែលគេអ៊ុលម៉ាបានន័យថាអ្នកដែលមានកម្រិតបព្វធខ្ពស់អ្នកមានកម្រិតបព្វធខ្ពស់ប៉ុន្តែអ្នកដែលមានកម្រិតបព្វធតទៅនៅឧកមាអ៊ីស្លាមគឺអ្នកដែលពឹងផ្អែកទៅលើកូរអាននឹងសុណ្ណាទាំងអ្នកដែលគេទទួលស្គាល់នៅទស្សនៈរបស់គាត់លើច្បាប់អនុញ្ញាតឲ្យសល្វាតលើបណ្ដានាប៊ីផ្សេងទៀតដូចដែលយើងនិយាយម្សិលមិញអញ្ចឹងយើងអាចសល្វាតផងសាឡាមផងក៏បានឬក៏យើងអាចត្រឹមតែសាឡាមក៏បានដូចដែលអល់ឡោះបានបញ្ជាក់ប្រាប់ថាយើងលើកយកដាលីលអំបាញ់មិញតែយើងលើកយកដាលីលអំបាញ់បាញ់មិញឯចំណែកអ្នកផ្សេងពីនោះសាសនាវិទូអ៊ីស្លាមភាគច្រើនយល់ថាមិនគួរសល្វាតជាលក្ខណៈចាប់ផ្ដើមនោះទេបានន័យថាក្រៅពីនាប៊ីអ៊ុលម៉ាគាត់ថាអ៊ុលម៉ាភិជ្ជរានជំនួសរុលអ៊ុលម៉ាថាមិនគួរថាមិនគួរសល្វាតទេដូចអ្នកខ្លះនៅពេលដែលរំលឹកជាពិសេសពួកក្រុមឈីអានៅពេលដែលរំលឹកឈ្មោះអាលីគាត់អត់ថារ៉ាឌីយ៉ាឡោះអានហ៊ូដូចយើងទេយើងថារ៉ាឌីយ៉ាឡោះអានហ៊ូដោយសារគាត់គឺជាសហាបាត់យ៉ាងហ្នឹងដោយសារគាត់ជាសហាបាត់ប៉ុន្តែពួកឈីអាបន្ថែមអាឡៃហ៊ីសសាឡាទូវ៉ាសាឡាមឬក៏អាឡៃហ៊ីសសាឡាមលើកតម្កើងស្មើទៅនឹងណាប៊ីជាងអ៊ុលម៉ាគេច្រើនថាមិនគួរទេអ៊ុលម៉ាគេច្រើនថាមិនគួរទេប៉ុន្តែអាចក្នុងន័យសុំទូអឲ្យគាត់បានក
ក៏ប៉ុន្តែអាចក្នុងនេះសំដៅគាត់បានប៉ុន្តែដោយផ្ដោតសំខាន់នៅពេលដែលយើងរំលឹកឈ្មោះគាត់ហើយយើងថាអាឡៃសាឡាមគឺមិនគួរទេគឺមិនគួរទេអញ្ចឹងអត់គួរទេចំណុចខាងលើនេះជាប្រការដែលចាំបាច់លើមនុស្សជាតិបានអ៊ុម្មាត់ទាំងអស់ត្រូវបំពេញជាកាតព្វកិច្ចសម្រាប់ពួកគាត់ចំពោះបណ្ដារ៉ាសូលទាំងអស់ដោយស្របតាមផុសតាងនៅដែលមានបញ្ជាក់ក្នុងកថាខណ្ឌនៃគម្ពីរកូរ៉ាននិងសុណ្ណាហ៍និងការកំណត់របស់សាសនាវិទូអ៊ីស្លាមអញ្ចឹងដូចដែលយើងបានរំលឹកផុសតាងយើងបានលើកហើយទស្សនៈរបស់អ៊ូឡាម៉ាក៏យើងបានលើកដែរដោយដែលអ៊ីម៉ាំណាវីក៏ថានេះគឺជាទស្សនៈដែលឯកភាពគ្នារវាងអ៊ូឡាម៉ាទាំងអស់រវាងសាសនាវិទូអ៊ីស្លាមទាំងអស់ថាគួរតែសាឡាវ៉ាត់និងសាឡាមទៅលើណាប៊ីយើងមូហាម៉ាត់សាឡាឡាហ្សាឡាមហើយណាប៊ីមុនក៏យើងអាចសាឡាវ៉ាត់និងសាឡាមទៅពួកគាត់ផងដែរប៉ុន្តែក្រៅពីហ្នឹងយើងមិនគួរចាប់ផ្ដើមប្រកាសសាឡាវ៉ាត់ទាំងទេយើងមិនគួរទេនេះគឺជាកាតព្វកិច្ចដែលយើងត្រូវបំពេញចំពោះបណ្ដាណាប៊ីនិងរ៉ាសូលទាំងអស់ចំណុចបន្ទាប់មកទៀតគឺចំណុចទី5ដែលយើងនឹងលើកយករ៉ាសូលដែលអាហ្វដលជាងគេរ៉ាសូលដែលល្អជាងគេយើងលោកចឹងដែលយើងបាននិយាយពីម្សិលមិញថាបណ្ដារ៉ាសូលនិងណាប៊ីទាំងអស់មានកម្រិតមិនស្មើគ្នាទេមានឋានៈស័ក្តិខុសគ្នាមានអ្នកខ្លះល្អជាងអ្នកខ្លះក៏នៅតាមកម្រិតរបស់ពួកគាត់ប៉ុន្តែកម្រិតរបស់ពួកគាត់នឹងមិនមែនជាការខិតខំប្រឹងប្រែងរបស់ពួកគាត់ទេប៉ុន្តែជាការជ្រើសរើសជាការប្រទានរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាអញ្ចឹងនៅក្នុងវគ្គនេះយើងនឹងលើកអំពី5រូបរ៉ាសូល5រូបដែលយើងឲ្យឈ្មោះថាអ៊ូលុលអៃស្មីយើងឲ្យឈ្មោះថាអ៊ូលុលអៃស្មីអ៊ូលុលអៃស្មីក្នុងចំណោមបណ្ដារ៉ាសូលទាំងអស់គឺជាអ្នកដែលមានឆន្ទៈមោះមុតមានភាពរឹងមាំមានការអត់ធ្មត់ខ្លាំងជាងគេមិនយើងនិយាយអញ្ចឹងមិនបានន័យថាក្រៅពីអ្នក5អ្នកហ្នឹងអត់មានឆន្ទៈមោះមុតអត់មានភាពរឹងមាំអត់មានការអត់ធ្មត់មែនទេប៉ុន្តែពួកគាត់ហ្នឹងជាអ្នកដែលអល់ឡោះលើកតម្កើងជាងគេហើយជាអ្នកដែលអល់ឡោះសាកល្បងច្រើនជាងគេហើយគាត់តស៊ូរឹងមាំច្រើនជាងគេអត់ធ្មត់ក៏ច្រើនជាងគេដែរអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាហ្វុសប៊ីរកាម៉ាសបារអ៊ូលុលអាស្មីមីនាររុសុលឃើញទេបានឯថាម៉េចអោមូហាំម៉ាត់ចូលអ្នកអត់ធ្មត់អល់ឡោះប្រើណាប៊ីយើងមូហាំម៉ាត់សល់សាមឲ្យអត់ធ្មត់ដោយដែលបណ្ដាអ្នកដែលមានចន្ទៈមុមុតដែលយើងហៅថាអ៊ូលុលអាស្មីហ្នឹងក្នុងចំណោមអ្នកនាំសារទាំងឡាយបានអត់ធ្មត់បានឯរំលឹកដល់ណាប៊ីយើងមូហាំម៉ាត់សល់សាមឲ្យបង្កើនការអត់ធ្មត់ឲ្យរឹងមាំឲ្យចេះខន្តីឲ្យចេះអត់ធ្មត់សពក្នុងបញ្ហានេះសាសនាវិទូអ៊ីស្លាមអូឡាម៉ាមានទស្សនៈខុសគ្នាក្នុងការកំណត់អ៊ូលុលអាស្មីអញ្ចឹងយើងបានន័យថាអូឡាម៉ាមានការខ្វែងយោបល់គ្នាតិចតួចតកតោនឹងអ៊ូលុលអាស្មីដែលអល់ឡោះបានរំលឹកនៅក្នុងកូរ៉ានមិញអាយ៉ាត់មិញតាមមានអ្នកណាខ្លះមានការខ្វែងខ្វាយយោបល់គ្នាមានទស្សនៈខ្លះយល់ថាអ៊ូលុលអៃស្មីគឺសំដៅលើបណ្ដារ៉ាសូលទាំងអស់អ៊ូលុលអៃស្មីសំដៅលើរ៉ាសូលទាំងអស់ឲ្យតែអ្នកណាក៏ដោយដែលមានទូរនីតិជារ៉ាសូលឲ្យឈ្មោះថាជាអ៊ូលុលអៃស្មីឲ្យឈ្មោះថាជាអ៊ូលុលអៃស្មីអញ្ចឹង
ទស្សនៈអ៊ុលាម៉ាមួយចំនួននឹងទស្សនៈអ៊ុលាម៉ាមួយចំនួនដោយសារអីដោយសារតាលីលមិញហ្នឹងហ្វាសវិរកាម៉ាសាបរ៉អ៊ុលុលអាស្មីមីនរ៉ុសុលអមហម៉ាត់ចូលសាបរ៉ចូលអត់មុតដោយដែលអ៊ុលុលអាស្មីដោយដែលអ៊ុលុលអាស្មីដែលជារ៉ុសុលដោយដែលអ៊ុលុលអាស្មីដែលជាអ្នកនាំសារឃើញទេអញ្ចឹងគេប្រើគឺប្រើសម្រាប់បញ្ជាក់ពីប្រភេទមិនមែនបញ្ជាក់ពីចំនួនខ្លះទេអញ្ចឹងបានន័យថាមួយផ្នែកនៃរ៉ាសូលបានន័យថាបានគេតាកតោនឹងពាក្យថាមីណារ៉ូសូលបានន័យខ្លះខ្លះនៃរ៉ាសូលឬក៏ក្នុងអំបូររ៉ាសូលទាំងអស់ជាងអ៊ុលាម៉ាមានការខ្វែងយោបល់គ្នាអញ្ចឹងអញ្ចឹងមានអ៊ុលាម៉ាមួយចំនួនថាអ៊ុលុលអាស្មីទាំងអស់ហ្នឹងបណ្ដារ៉ាសូលទាំងអស់គឺជាអ៊ុលុលអាស្មីអ៊ីប្នូសេតអ៊ីម៉ាមអ៊ីប្នូសេតដែលជាអ៊ុលាម៉ាតាហ្វស៊ីរមួយរូបបាននិយាយថាបណ្ដាអ្នកនាំសារទាំងអស់គឺជាអ៊ុលុលអាស្មីឃើញអ៊ុលាម៉ាហ្នឹងគាត់បានគាត់តាហ្វស៊ីរកូរអានមិញអល់ឡោះមិនបញ្ជូននាប៊ីមកក្រៅពីអ្នកដែលមានចន្ទៈមុះមុតទេដូចយើងថាចន្ទៈមុះមុតរឹងមាំអត់ធ្មត់អញ្ចឹងរ៉ាសូលទាំងអស់សិតតែចន្ទៈមុះមុតសិតតែរឹងមុនសិតតែរឹងមាំហើយនឹងអត់ធ្មត់អញ្ចឹងរ៉ាសូលទាំងអស់គឺជាអ៊ុលុលអាស្មីជាងមានដូចថាសំហេតុផលគឺជាដលិលមួយដែលរឹងមាំដែរមានភាពរឹងមាំមានប្រាជ្ញាឆ្លៀវៃនិងមានកតិបណ្ឌិតនិងមានកតិបណ្ឌិតហើយមានទស្សនៈមួយទៀតយល់ថាបៃអ៊ុលម៉ាមួយចំនួនផ្សេងទៀតយល់ថាអ៊ុលុលអាស្មីមានចំនួន5នាក់5រូបអ៊ុលុលអាស្មីមាន5គឺនប៊ីនូហ์នប៊ីអ៊ីប្រាហ៊ីមនប៊ីមូសានប៊ីអ៊ីសានិងនប៊ីយើងមូហាំម៉ាត់សាឡាវ៉ាតុលឡោះវ៉ាសាឡាមូហ៊ូអាឡៃហ៊ីមជា5នាក់ហ្នឹង5រូបហ្នឹងគឺជាអ៊ុលុលអាស្មីអ៊ីប្នូអាប់បាសអ៊ីប្នូអាប់បាសគឺជាអ៊ុលាម៉ាសាហាបាត់គឺជាសាហាបាត់ម្នាក់ដែលគាត់ជំនាញខាងបកស្រាយហាឌីសបកស្រាយកូរអានជំនាញខាងតាហ្វស៊ីរកូរអានគាត់និយាយថាបណ្ដាអ្នកនាំសារដែលជាអ៊ុលុលអាស្មីគឺណាប៊ីមូហាំម៉ាត់ណាប៊ីនូហ์ណាប៊ីអ៊ីប្រាហ៊ីមណាប៊ីមូសានិងណាប៊ីអ៊ីសាអាឡៃហ៊ីមុសសាឡាទូវស្សាឡាជាអ៊ីប្នូអាប់បាសគាត់តាហ្វស៊ីរថាអញ្ចឹងអ៊ីប្នូអាប់បាសគាត់តាហ្វស៊ីរថាអញ្ចឹងនឹងមានសាសនាវិទូអ៊ីស្លាមផ្សេងទៀតដែលមានទស្សនៈដូចគ្នានេះដែរអញ្ចឹងអ្នកដែលតាហ្វស៊ីរដោយអ៊ីប្នូអាប់បាសដែរមានអ្នកណាគេមានអ៊ីម៉ាមមូជាហ៊ីតអ៊ីម៉ាមអាតាអ៊ីមអាល់ខូរ៉ាសានីនឹងជាទស្សនៈយល់ឃើញរបស់សាសនាវិទូអ៊ីស្លាមភាគច្រើនចឹងអ្នកដែលយល់ថាអ៊ុលុលអាស្មីមាន5រូបគឺជាអ៊ុលាម៉ាភាគច្រើនគឺជាអ៊ុលាម៉ាភាគច្រើនចឹងយើងសង្ឃឹមថាទស្សនៈមួយនេះគឺជាទស្សនៈដែលត្រឹមត្រូវជាងគេទស្សនៈដែលត្រឹមត្រូវជាងគេអល់ឡោះបានរំលឹកឈ្មោះពួកគាត់ទាំង5នេះអញ្ចឹងគាត់ថាអញ្ចឹងគឺទី1មានផុសតាងមិញទី2មានផុសតាងមួយផ្សេងទៀតអល់ឡោះបានរំលឹកឈ្មោះពួកគាត់ទាំង5នេះនៅក្នុងកថាខណ្ឌតែមួយរួមគ្នាតែម្ដងនៅក្នុងគម្ពីរកូរអានចំនួន2កន្លែងអាយត់ទាំង2នេះហើយដែលជាផុសតាងរបស់សាសនាវិទូអ៊ីស្លាមដែលយកតាមទស្សនៈទី2អាទស្សនៈថាអ៊ុលុលអាស្មីមាន5រូបអល់ស្មានតាបានមានបន្ទូលថាម៉េចវ៉ៃអខតណាមីនណាប៊ីជីណមីថាកហុំវ៉មិនកាវ៉មិននូហ៍វ៉អ៊ីប្រាហ៊ីមវ៉មូសាវ៉អ៊ីសាប៊ីនម៉ារ្យាមវ៉អខតណាមិនហុំមីថាកាន់ហ្គាលីដា
ស្រអល់អះសាបអាយត់ទី7មានន័យថាអមហម្មាត់ចូលចងចាំនៅពេលដែលយើងបានទទួលយកពីបណ្ដាណាប៊ីនៅកិច្ចសន្យារបស់ពួកគេនឹងអំពីអ្នកពីរអ្នកហ្នឹងណាគេគឺមូហាម៉ាត់គឺនប៊ីយើងមូហាម៉ាត់សាឡាសាំអំពីនោះអ៊ីប្រាហ៊ីមមូសាហើយនឹងអ៊ីសាហើយយើងបានទទួលយកកិច្ចសន្យាមួយនេះដ៏រឹងមាំពីពួកគេបានគេថាកិច្ចព្រមព្រៀងគ្នាស្ដែងពីតោហេតអំពីការផ្សព្វផ្សាយទៅរកតោហេតរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឃើញទេនេះគឺជាដែលរឹងមាំនឹងអាយត្តិទី2នេះអាយត្តិទី1អាយត្តិទី2គឺនៅក្នុងស្រុកអាស៊ូរ៉ាអល់ឡោះបានមានបន្ទូលថាชะรออะลากุมมินัดดีนมาวะซอบิฮินูฮาวัลละซีออฮัยนาอิไลกะวะมาวะซัยนาบิฮิอิบรอฮีมวะมูซาวะอีซาอันอะกีมุดดีนวะลาตะตะฟัรกูฟีមានន័យថាត្រង់បានដាក់ចេញនៅច្បាប់សាសនាអ៊ីស្លាមសម្រាប់ពួកអ្នកបែបមនុស្សលោកទាំងអស់ដូចអ្វីដែលត្រង់បានដាក់បង្គាប់ទៅលើនោះនឹងអ្វីដែលយើងបានបញ្ចាស់ឲ្យអ្នកអ្នកហ្នឹងនរណាគេគឺនបីយើងមូហាម៉ាត់ศ็อลลัลลอฮุอะลัยฮิวะซัลลัมហើយនឹងអ្វីដែលយើងបានបង្គាប់ទៅលើអ៊ីប្រាហ៊ីមមូសានិងអ៊ីសាឃើញទេដោយឲ្យពង្រឹងសាសនាចឹងអ្វីដែលអល់ឡោះបង្គាប់ប្រើអ្វីដែលជាកិច្ចសន្យានឹងគឺឲ្យពង្រឹងសាសនាដាក់វ៉ះទៅរកសាសនាពង្រឹងតោហេតពង្រឹងគោលជំនឿឃើញទេពង្រឹងសាសនានឹងកុំឲ្យពួកអ្នកបែកបាក់គ្នាក្នុងកិច្ចការសាសនាឲ្យសោះបានន័យថាផ្សព្វផ្សាយនៅសាសនាហើយរួមរងគ្នានៅលើសាសនាអ៊ីស្លាមនេះហើយកុំឲ្យបែកបាក់គ្នាហើយកុំឲ្យបែកបាក់គ្នាបើនេះដូចតែយើងបានដឹងហើយដើម្បីយើងអាចរួមរងគ្នាក៏តែមានគោលការណ៍រួមគ្នាហើយគោលការណ៍អីដែលចងជាចំណងរបស់យើងក្នុងនាមជាអ្នកដែលអ៊ីស្លាមគឺកូរ៉ាននិងសុណ្ណាគឺកូរ៉ាននិងសុណ្ណាប្រសិនបើយើងមិនមានចំណងរួមនេះទេយើងមិនអាចសហការគ្នាបានទេមិនអាចជិះទូកជាមួយគ្នាបានទេអត់អាចជិះទូកជាមួយគ្នាបានទេយ៉ាងច្រើនបានតាមមួយផ្លេតអាចចង់គោលបំណងដោយសារតផលប្រយោជន៍ dunya ប៉ុន្តែពេលដែលសម្រេចគោលបំណងហ្នឹងហើយនឹងបែកបាក់គ្នាទៅដោយសារអីដោយសារតការឯកភាពគ្នានោះមិនមែនក្នុងផ្លូវរបស់ Allah Subhanahu Wa Ta'ala មិនមែនឈរនៅលើកូកា Quran នឹងសុណ្ណះរបស់ Allah Subhanahu Wa Ta'ala សាសនាវិទូអ៊ីស្លាមផ្នែកខាងអត្ថាធិប្បាយ Quran ដែលតែអ៊ុលឡាម៉ាតាហ្វស៊ីរបាននិយាយពន្យល់ថាចំណុចដែលគេរំលឹកឈ្មោះពួកគាត់នេះហើយពួកគាត់ទាំង5នាក់មិញហ្នឹងគឺជាការផ្ដល់ដំណឹងថាពួកគាត់មានលក្ខណៈពិសេសនិងមានឧត្តមភាពលើសគេពិសេសជាងគេហើយនឹងល្អលើសគេដោយសារពួកគាត់ជាអ្នកនាំច្បាប់ដែលល្បីជាងគេបានន័យថាជារសូលដែលល្បីជាងគេនឹងជាអ៊ូលុលអេសមីក្នុងចំណោមបណ្ដារសូលទាំងអស់ក្នុងជាក្នុងចំណោមបណ្ដារសូលទាំងអស់អញ្ចឹងអល់ឡោះស្នាតារំលឹកពួកគាត់ជាពិសេសចំនួន5រូបហ្នឹងបញ្ជាក់ថាពួកគាត់នឹងល្អជាងគេល្អលើសគេអញ្ចឹងហើយបានគេដាក់ថាពួកគាត់ទាំង5ហ្នឹងគឺជាអ៊ូលុលអេសមីគឺជាអ៊ូលុលអេសមីហើយតើតើនឹងការខ្វាយយោបល់គ្នាដោយដែលយើងបានរៀបរាប់អំបញ្ញមិញពួកគាត់ទាំង5នាក់នេះគឺជារសូលដែលល្អជាងគេរសូលដែលល្អជាងគេ
និងជាមនុស្សដែលល្អជាងគេក្នុងចំណោមកូនចៅអាដាមទាំងអស់ចឹងក្នុងចំណោមកូនចៅអាដាមទាំងអស់បានមនុស្សជាតិទាំងអស់ជាតិជាមនុស្សទាំងអស់ជាតិជាមនុស្សនេះគេកូនចៅអាដាមហ៎ពួកអាដាមគឺជាមនុស្សចឹងឲ្យតែអម្បូរមនុស្សទាំងអស់គេហៅថាកូនចៅអាដាមមិនមែនជាអម្បូរយិនមិនមែនជាអម្បូរប្រែតទេគឺជាកូនចៅឲ្យកូនចៅអាដាមអញ្ចឹងដូចយើងធ្លាប់និយាយថាបណ្ដាមនុស្សទាំងអស់មាននាវីល្អជាងគេបន្តមករ៉ាសូលហើយក្នុងចំណោមរ៉ាសូលហ្នឹងអ្នក25ដែលអល់ឡោះរំលឹកក្នុងកូរ៉ានល្អជាងគេបន្តមកមាន5អ្នកដែលជាអូលុលអាសមីហ្នឹងល្អជាងគេដែលល្អជាងគេអាប៊ូរ៉ៃរ៉ាបានបញ្ជាក់ថាបានអញ្ចឹងមានហាឌីសមួយទៀតដែលជាសម្ដីរបស់អាប៊ូរ៉ៃរ៉ាគាត់ថាយ៉ាងម៉េចខ្យារូវ៉ាឡាឌីអាដាមខំសាកូនចៅអាដាមដែលល្អជាងគេហ្នឹងមាន5ដល់បំផុតល្អជាងគេមាន5នាក់នោះវ៉ាអ៊ីប្រាហ៊ីមវ៉ាអ៊ីសាវ៉ាមូសាវ៉ាមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីសាឡាមវ៉ាខ័យរូហុំមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមវ៉ាសល្លឡោះវ៉ាសាឡាមអាឡៃហ៊ីមអជ្មាអ៊ីននេះគឺជារីវ៉ាយ៉ាត់ដែលកត់ត្រាដោយអ៊ីម៉ាំបាហ្សារហើយនឹងអ៊ីម៉ាំហៃសាមីហើយគាត់បាននិយាយថាអ្នកដែលនាំសេចក្តីរាយការណ៍មកនេះគឺជាអ្នកនាំសេចក្តីរាយការណ៍ដែលត្រឹមត្រូវដែលហាឌីសដែលអាចប្រកាសបានចឹងយើងប្រែថាកូនចៅអាដាមដែលល្អជាងគេបំផុតនោះមាន5នាក់នោះអ៊ីប្រាហ៊ីមអ៊ីសាមូសានិងមូហាំម៉ាត់ហើយអ្នកដែលល្អជាងគេបំផុតក្នុងចំណោមនោះគឺមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីមអជ្មាអ៊ីនដូចមានក្នុងហាឌីសមួយទៀតចឹងយើងនឹងលើកយកហាឌីសដែលគ្រប់ត្រួតថាអ៊ូលុលអាសមីនឹងមាន5នាក់មាន5នាក់ដូចមានក្នុងហាឌីសមួយទៀតដែលបញ្ជាក់ថាអ្នកដែលល្អជាងគេក្នុងចំណោមនោះគឺមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហាឌីសដែលបានកត់ត្រាដោយអ៊ីម៉ាំប៊ូខារីចេញអ៊ីម៉ាំប៊ូខារីក៏មានឯកសារដែលកត់ត្រាហាឌីសរបស់ណាប៊ីដែលអ៊ូឡាម៉ាទាំងអស់ឬក៏មនុស្សលោកទាំងអស់ឯកភាពគ្នាថាជាហាឌីសដែលត្រឹមត្រូវបំផុតបន្ទាប់ពីគម្ពីរកូរ៉ានបន្ទាប់ពីគម្ពីរកូរ៉ានគាត់រៀបការមកអំពីអាប៊ូហ៊ូរ៉ៃរ៉ោះរ៉ាឌីយ៉ាឡោះអានហ៊ូបានបញ្ជាក់ថាណាប៊ីសល្លឡោះអាឡៃហ៊ីសាឡាមបានមានប្រសាសន៍ថាអានាសៃយីឌូវ៉ាឡាឌីអាដាមយោមលកិយ៉ាម៉ាវ៉ាអាវ៉ាលូម៉ាន់យ៉ាងស៊ុកគូអានហ៊ូលកបរវ៉ាអាវ៉ាលូស៊ាហ្វីអ៊ីនវ៉ាអាវ៉ាលូមូស៊ាហ្វាមានន័យថាខ្ញុំគឺជាចៅវាយនៃកូនចៅអាដាមទាំងអស់នៅថ្ងៃគីយ៉ាម៉ាត់ជាអ្នកដែលផុសចេញពីភ្នំមុនគេបានជាអ្នកដែលអល់ឡោះឲ្យរស់ងើបចេញពីភ្នំពីកុបូរមកមុនគេបងអស់និងជាអ្នកដែលសុំការធានាមុនគេហើយក៏ជាអ្នកដែលគេទទួលយកនៅការធានាមុនគេដែរជាអ្នកដែលសុំសហាតមុនគេជាអ្នកដែលហ៊ានសុំមុនគេសុំពីអល់ឡោះហើយជាអ្នកដែលអល់ឡោះទទួលយកមុនគេគេជាអ្នកដែលសំមុនគេហើយក៏ជាអ្នកដែរអល់ឡោះទទួលយកមុនគេចឹងនេះគឺជាការរៀបរាប់អំពីគោលជំនឿរបស់យើងតកតោនឹងអ៊ូលុលអាសមីក្នុងចំណោមបណ្ដារ៉ាសូលក្នុងចំណោមបណ្ដារ៉ាសូលទាំងអស់យើងដល់ម៉ោងហើយនៅកណ្ដៅទៀតអ្ហ៎យើងចាប់ចំណុចហ្នឹងយើងចូលដល់ចំណុចថ្មីរសារចំណុចវារៀងវែងណាស់អញ្ចឹងយើងអាចថាស្លេះតែមិនសិនទៅកុំឲ្យវាដាច់ចៃរឿងចោលឡោះនៅ
ចាំមើលស្អែកឬក៏សប្តាហ៍ក្រោយព្រោះសប្តាហ៍មុនយើងបានយ៉ាងចឹងយើងហ្នឹងយើងសុំបញ្ចប់តែមិនសិនចុះ سبحانك اللهم وبحمدك واشهد ان لا اله الا انت استغفرك واتوب اليك صلى الله على نبينا محمد وعلى اله وصحبه اجمعين